បាទអញ្ញាគ្រូជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុងខេអេអូហ្វីសិនញូសូមបងវារំប្រិយមិត្តមកតាមដាននៃអត្តបទបពរមានតាក់ទងនឹងរឿងរ៉ាវដ៏ចម្លែកមួយបាទតាក់ទងនឹងថ្មបាទមានរូបរាងដូចជាពស់បេះបាត់បាទតាមដាននៃអត្តបទដូចតទៅបាទມັນធម្មតារឿងព្រេងពស់យ៉ាក់ជាពស់ត្រូវបណ្ដាសាកើតទៅជាថ្ម មើលហើយព្រឺក្បាក់សម្បល់ខ្ញាតែម្ដងប្រិយមិត្តមួយចំនួនទទួលជ្រាបហៅថាភ្នំបង្កានគឺជាភ្នំដែលទើបរកឃើញនៅប្រទេសថៃមានរូបរាងដូចសត្វពស់យ៉ាក់ស្ថិតនៅក្នុងខេត្តបង្កានមានព្រំប្រទល់ជាប់នឹងភាគខាងកើតប្រទេសឡាវជាក់ស្ដែងភ្នំបាទថ្មភ្នំមានរូបរាងដូចពស់ធំបំផុតមួយបានក្លាយជាកន្លែង តែទាញភ្នៅទេសចរថ្មីថ្មីនេះទើបត្រូវបានគេរកឃើញគឺស្ថិតនៅតំបន់ភ្នំនេគីនិងទឹកជ្រោះតាវិនថេបនៃភូលង្កាតាមជំនឿគឺគេបានដំណាលថាមានស្ដេចពស់មួយបានត្រូវបណ្ដាសាដោយមានទំនាក់ទំនងស្នេហាជាមួយនឹងមនុស្សនិងពស់ ទើបคลายខ្លួនទៅជាថ្មយ៉ាងណាមិញអ្នកខ្លះគិតថាពស់ពីដើមមានទំហំធំលុះក្រោយងាប់ទៅក៏កើតជារ៉ែថ្មដូចដែលឃើញសពថ្ងៃនេះយ៉ាងណាក៏ដោយទីនោះបានคลายជាទីចំណាប់អារម្មណ៍ថ្មីមួយសម្រាប់អ្នកមានជំនឿងប់ងល់ចង់ទៅធ្វើការបួងសួងសុំសេចក្តីសុខហើយសម្រាប់អ្នកដែលចូលចិត្តដំណើរកំសាន្តបែបផ្សងព្រេង ក៏កំពុងតែជ្រួចច្របល់ចង់ទៅមើលនឹងទស្សនាផងដែរក្នុងនោះដែរភ្នំបាកានគឺជាខេត្តថ្មីមួយនៅក្នុងប្រទេសថៃដែលទើបបង្កើតឡើងបាន 7 ឆ្នាំប៉ុណ្ណោះតែទឹកដីនោះមានបង្កប់នៅរឿងព្រេងនិទានជាច្រើនក្រៅពីភ្នំរៀងដូចពស់ក៏មានតំបន់ផ្សេងទៀតដែលមានរូបរាង ដោយគ្នាបេះបិទទៅនឹងត្រីបាឡែនធំៗពណ៌ខ្មៅបណ្ដាតខ្លួនក្នុងព្រៃប្រឹក្សាហើយទីនោះក៏ជាទីតាំងមួយដ៏សំខាន់សម្រាប់តាក់ទាញភ្ញៀវទេសចរក្នុងខេត្តបង្កានបាទប្រទេសថៃណារឿងនេះគឺតាក់ទងនឹងខេត្តមួយនៅប្រទេសថៃបាទមានថ្មរូបរាងដោយពស់និងត្រីបាឡែនបេះបិទបាទពិតជាមិនគួរឲ្យជឿបាទ